ចឹងទី1យើងពេលដែលយើងដេឡានហើយណាពេលដេហើយអត់ទាន់បើកម៉ាស៊ីនត្រជាក់មែនអត់? បាទ។ អញ្ចឹងយើងត្រូវបើកម៉ាស៊ីនត្រជាក់ទី1យើងមើលលើតង្ហានេះតើបើកតង្ហានេះនៅណាបើសិនយើងអត់ទាន់បើកទេយើងត្រូវបើកនេះយើងត្រូវបើកទេបើកមួយកាំក៏បានឬក៏ពីរកាំក៏បានដែរបាទអញ្ចឹងយើងយកពីរកាំចុះណាចេញខ្យល់ធម្មតាអញ្ចឹងខ្យល់ធម្មតានេះខ្យល់អត់ទាន់វាមិនណាអត់ទាន់ត្រជាក់ទេយល់ទេចេញតែខ្យល់មកធម្មតាទេហើយបើសិនយើងចង់វាត្រជាក់យើងត្រូវចុចលើ A គឺ C នេះ AC នេះណាចុចលើ AC មកAC ហ្នឹងត្រជាក់ហើយក៏ម៉ាស៊ីនឡានយើងវាប្រឹងដែរយល់ទេអញ្ចឹងអាហ្នឹងក៏វាអាចនឹងស៊ីសាំងដែរឡានហ្នឹងកាលណាយើងប្រើខ្លាំងអញ្ចឹងវាអាចប្រឹងនេះប្រឹងអត់? បាទ។ យល់ទេបាទហើយបើសិនជាយើងឡើងភ្នំឡើងអីកុំភ្លេចបិទម៉ាស៊ីនត្រជាក់ផងកុំឲ្យវាប្រឹងពេកណាបិទម៉ាស៊ីនត្រជាក់សិនទៅយើងតម្លាក់កញ្ចក់អស់គាត់ពេលយើងឡើងភ្នំយើងតម្លាក់កញ្ចក់អស់មកយើងបិទម៉ាស៊ីនត្រជាក់សិនយល់ទេចាំយើងឡើងហើយយើងបើកវិញធម្មតាវិញណាអញ្ចឹងបើកដង្ហាលហើយយើងត្រូវចុច AC ណាកុំភ្លេចចុច AC ផងគ្រប់ឡានទាំងអស់វានឹងមានយល់ទេបាទហ្នឹងហើយហើយបន្ទាប់ពីបើក AC ហើយយើងចុចលើ បាទនេះរូបឡាននេះឬក៏រូបដែលមានសញ្ញាព្រួយបាញ់មកក្រោយនេះអាហ្នឹងយើងប្រើខ្យល់ឲ្យវាវិលជុំនៅក្នុងឡានហ្នឹងតែម្ដងប្រើខ្យល់ក្នុងឡានហើយបើសិនយើងចង់ប្រើខ្យល់ក្រៅឡានខ្យល់ធម្មជាតិយើងត្រូវបិទវាចោលបាទបិទវាចោលណាបាទបិទវាអញ្ចឹងទៅយើងប្រើខ្យល់ធម្មជាតិហើយពេលយើងបើកទៅខ្យល់បុកចូលក្នុងឡានយើងហើយយល់ទេអាហ្នឹងយើងប្រើខ្យល់ធម្មជាតិបាទធម្មជាតិផងខ្យល់ធម្មជាតិផងអញ្ចឹងណាបាទហើយយើងមើលទៅលើនេះវាអានេះពណ៌ខៀវអាហ្នឹងស្មើនឹងត្រជាក់ដែរហើយអានេះពណ៌ក្រហមអាហ្នឹងស្មើនឹងក្តៅបាទក្តៅអញ្ចឹងក្តៅយើងចង់ឲ្យវាក្តៅយើងត្រូវបង្វិលវាមកខាងស្ដាំនេះអាហ្នឹងក្តៅណាបាទ OK នេះត្រជាក់វិញណាយើងប្រើត្រជាក់វិញទៅហើយយើងមើលទៅលើនេះអានេះកន្លែងដែលយើងចង់វាត្រជាក់ចុងជើងឬក៏មុខយើងអាចដាក់តាមហ្នឹងបានឧទាហរណ៍ថាឥឡូវអានេះមុខមែនអត់? បាទ។ អញ្ចឹងយើងត្រូវបង្វិលមកចំកន្លែងមុខហ្នឹងមកណា បាទ។ បាទអញ្ចឹងខ្យល់វាបាញ់លើហ្នឹងហើយណាបាទហើយអានេះយើងចង់វាត្រជាក់ចុងជើងឬក៏មុខយើងសេរីបានបាទយើងសេរីដាក់ចំទៅហ្នឹងមកអញ្ចឹងវាត្រជាក់ចុងជើងផង តុង មុខយើងផងណាបាទហើយអានេះវាត្រជាក់តែចុងជើងទេបាទហ្នឹងហើយនេះត្រជាក់ចុងជើងហើយដូចជាកន្លែងនេះត្រជាក់ចុងជើងផងហើយនឹងវាបឺតក្លិនផងឬក៏បានថាស្រូបក្លិនដែលមិនល្អចេញទៅក្រៅយល់ទេបាទហើយអានេះបានថាវាគ្រាន់តែស្រូបតែក្លិនទេបឺតក្លិនមិនល្អចេញទៅក្រៅនេះឃើញទេបាទរូបសញ្ញាអញ្ចឹងហើយសញ្ញានេះសញ្ញាដែលជំងួតកញ្ចក់ក្រោយបើសិនកញ្ចក់ក្រោយយើងមានទឹកដក់អីលើកញ្ចក់អញ្ចឹងយើងអាចដាក់ហ្នឹងបានឬក៏ចុះអាប់អីចឹងដាក់ហ្នឹងទៅណា OK អញ្ចឹងអាហ្នឹងមានតែប៉ុណ្្នឹងទេហើយអានេះយើងប្រើត្រជាក់ឲ្យចំមុខយើងវិញមកកុំឲ្យវាក្តៅហើយអានេះយើងទៅប្រើចំតានីហើយនេះយើងទៅលោតភ្លើងសញ្ញាអញ្ចឹងឬក៏នេះយើងប្រើខ្យល់ក្នុងឡានយើងដាក់ហ្នឹងមកយល់ទេបាទខ្យល់ក្នុងឡានវាវិលជុំក្នុងឡានហ្នឹងណាអានេះយើងចង់បាន2កាំឬក៏3កាំតាមចិត្តយើងណាគាត់។ បាទ។ OK បានតោះបានគាត់។